ខ្លួនមនុស្សជាង30នាក់ក្រោយមិនស្ដាប់ការណែនាំ ញ៉ាប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញអេបបានដល់ទៅ20,000 ដុល្លារក្នុងមួយថ្ងៃកម្លាំងគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញបានសហការជាមួយនឹងកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌពោធិ៍សែនជ័យចុះបិទហាងខារ៉ាអូខេមួយកន្លែងជីហោផាធីនៅតាមបណ្ដោយផ្លូវបេតុងភូមិប្រប្រតត្បូង សង្កាត់កាកាទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក្នុងប្រតិបត្តិការនោះសមត្ថកិច្ចឃាត់ខ្លួនមនុស្សចំនួន32នាក់ស្រីដល់6នាក់នាំយកទៅធ្វើចាត់តឡីស័កនៅស្នងការរាជធានីភ្នំពេញនៅវេលាម៉ោង20:20នាទីយប់ថ្ងៃទី14ខែមិថុនាឆ្នាំ2021ក្រោយពីបានបើកទទួលភ្ញៀវចូលជ្រៀងលេងសប្បាយដោយផ្គឿននឹងសេចក្តីណែនាំរបស់រាជធានីភ្នំពេញនិងមិនខ្លាចការឆ្លងជំងឺកូវីដ-19 ហាងខារ៉ាអូខេនេះដោយនៅវេលាកើតហេតុមានប្រជាពលរដ្ឋបានរីកាសម្ងាត់ថាទីតាំងហាងខារ៉ាអូខេយីហោផាធីខាងលើលួចបើកទទួលភ្ញៀវជាច្រើនចូលជ្រៀងលេងយ៉ាងសប្បាយដោយមិនរក្សាគម្លាតមិនខ្លាចឆ្លងជំងឺកូវីដ-19 និងផ្គឿនសេចក្តីសម្រេចរបស់រដ្ឋបាលរាជធានីភ្នំពេញទើបកំពុងគណៈបញ្ជាការឯកភាពចុះបង្ក្រាបបិទហាងជាបណ្ដោះអាសន្នសូមបញ្ជាក់ថាតកតងនឹងការបើកដំណើរការឡើងវិញនេះអាជ្ញាធររាជធានីភ្នំពេញបានសម្រេចអន